តាំងពីកើតពោះម៉ែមកមិនដែលនឹកឃើញទេសូម្បីតែម្ដងពិតជាអស្ចារ្យមែនខ្មែរអាចធ្វើបានរបស់ free free អ្នកណាមិនចង់បានវិញគ្រាន់តែចាក់រូបសិនអ៊ូខងមួយយើងបាន10កេះហាំធម្មតាទេណែយើងដឹងហើយថានរណានរណានេះក៏ចូលចិត្តរបស់ free ដែរតែស្រានេះវាមិនល្អទេអីបើស្រាមិនល្អមានពីណាគេផឹកគេផឹករាល់ថ្ងៃហ្នឹងគឺដោយសារតែអាលើកដាច់សាច់ស្អាតសាច់ស្អាតក្បាលឯងស្អីស្រានេះគឺបង្កបញ្ហាជាច្រើនដល់សុខភាពជាពិសេសធ្វើឲ្យខូចថ្លើមហើយមួយទៀតណាវាធ្វើឲ្យបង្កអំពើហិង្សាហើយមួយទៀតអ្វីដែលសំខាន់ណាគឺធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍បើកបរពេលស្រវឹងអើធ្វើម៉េចអើយស្រាជារបស់ពេញនិយមដូចបាយចឹងណាអត់មិនបានទេអើយហើយបើថាផឹកតិចតិចទៅវាមិនអីទេនេះលេងតមួយថ្ងៃ3កែ2កែ3កែឲ្យថ្លើមគ្នានេះទប់ទល់មិនកើតទៅដោយពាក្យចាស់គេតែងតែនិយាយថាមិនទាន់ខាញ់កណ្ដាំមឈូមិនទាន់ស្រក់ទឹកមាត់ទេហើយធ្វើម៉េចទេវិស័យអប់រំយើងនៅមានកម្រិតហើយណាមួយផ្សព្វផ្សាយទលំទលាយហើយប្រទេសគេខ្លះនោះគេមានច្បាប់គេតឹងរ៉ឹងគ្រាន់បើណាអាក្មេងមិនទាន់គ្រប់អាយុគឺមិនទាន់ឲ្យទិញស្រាទេហើយណាលក់ឲ្យគឺចាប់ហ្មងចាប់ដាក់គុកអ្នកលក់ហ្មងអ្នកមើលឯងស្គាល់សុកជាតែយើងឆ្ងល់ណាស់ពីណាគេសុកជាសុកជាហ្នឹងគឺជាកូនឥណ្ឌាកាត់ខ្មែរម្ដាយខ្មែរឪឥណ្ឌាហើយដោយសារតែល្បីហ្នឹងគឺដោយសារតែគាត់ណាកាត់មករកខ្មែរច្រើនជាងគាត់អត់ចូលចិត្តម្ហូបឥណ្ឌាទេ